ពេលដែលអ្នកទាំងអស់គ្នាទៅសម្ភាសគេតែងតែសួរថាតើការងារបច្ចុប្បន្នអ្នកទាំងអស់គ្នាបានប្រាក់ខែប៉ុន្មានឬក៏បើសិនជាអ្នកទាំងអស់គ្នាឈប់ធ្វើការហើយគេនឹងសួរទៀតថាតើកន្លែងចាស់ដែលយើងធ្វើការពីមុនមកហ្នឹងយើងបានប្រាក់ខែប៉ុន្មានចំពោះខ្ញុំគឺខ្ញុំមិនដែលប្រាប់ទៅ HR ឬក៏អនាគត line manager របស់ខ្ញុំថាខ្ញុំបានប្រាក់ខែប៉ុន្មាននៅកន្លែងបច្ចុប្បន្នឬក៏កន្លែងចាស់របស់ខ្ញុំទេហេតុអីបានខ្ញុំធ្វើអញ្ចឹងទីមួយគឺខ្ញុំចង់រក្សាទុកព័ត៌មានហ្នឹងជាព័ត៌មានសម្ងាត់ព័ត៌មាន personal សម្រាប់ខ្ញុំខ្លួនឯងក៏ដូចជាព័ត៌មាន personal សម្រាប់កន្លែងការងារដែលខ្ញុំកំពុងតែធ្វើឲ្យបច្ចុប្បន្នក៏ដូចជាកន្លែងការងារចាស់របស់ខ្ញុំពួកឯងយើងអាចដឹងទេថាកន្លែងដែលយើងកំពុងតែដាក់ទៅឬក៏កន្លែងដែលយើងកំពុងសភាជាមួយនឹងយើងជាប់ឬក៏អត់ករណីដែលយើងអត់ជាប់មានន័យថាគេប្រមូលព័ត៌មាននឹងទៅបាត់ហើយទី2ខាង HR ក៏ដូចជាអនាគត line manager របស់យើងជាពិសេសគឺ HR គឺគាត់កំពុងតែប្រមូលទិន្នន័យនឹងដោយសារតែស្រុកខ្មែរតាក់ទងជាមួយនឹងរឿងប្រាក់ខែអីរៀងពិបាកព័ត៌មាននឹងអញ្ចឹងណាថាតើអូខេ role ឬក៏ទូនាទីមួយហ្នឹងនៅលើទីផ្សារអ្នកដែលពេញការងារហ្នឹងគឺគាត់បានប្រាក់ខែប្រហែលអញ្ចឹងជាទូទៅគឺខាង HR គឺគាត់ promote ព័ត៌មានទាំងអស់ហ្នឹងតាមរយៈការសួរសំណួរហ្នឹងទៅកាន់អ្នកទាំងអស់គ្នាសំខាន់ជាងគេបំផុតនោះគឺគេនឹងយកប្រាក់ខែដែលអ្នកទាំងអស់គ្នាប្រាប់ទៅគេហ្នឹងយកទៅ benchmark ហើយបន្ទាប់មកបើសិនជាអ្នកទាំងអស់គ្នាសម្ភាសជាប់គេនឹងបន្ថែមតែចំនួនភាគរយណាមួយអាចថា 5% 10% ឬក៏អាស្រ័យទៅលើគោលការណ៍របស់ក្រុមហ៊ុនថ្មីនឹងអញ្ចឹងណាគេនឹងបន្ថែមពីលើប្រាក់ខែចាស់របស់អ្នកទាំងអស់គ្នាអញ្ចឹងគេឲ្យបានតែប៉ុណ្្នឹងទេគំថា tip មួយនេះនឹងជួយអ្នកទាំងអស់គ្នាច្រើននៅក្នុងការ negotiate salary ជាមួយនឹង employer របស់អ្នកទាំងអស់គ្នា future employer បើសិនបើអ្នកទាំងអស់គ្នាមានចម្ងល់តាក់ទងជាមួយនឹងកន្លែងការងារ complete comment នៅខាងក្រោមដើម្បីខ្ញុំដឹងហើយធ្វើវីដេអូបន្តបន្ទាប់តាក់ទងជាមួយនឹង topic ទាំងអស់ហ្នឹងអូខេអរគុណ